ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងតារាសម្ដែងស្រីជើងចាស់អ្នកស្រីសាក់ស៊ីស្បោងបានបង្ហាញវត្តមានគួរឲ្យភ្ញាក់ផ្អើលនៅក្នុងកម្មវិធីចូលរួមក្រុមវិញ្ញាណខណ្ឌព្រះបរមរតនកោដ្ឋបច្ចុប្បន្នមួយដ៏គួរឲ្យភ្ញាក់ផ្អើលសម្រាប់តារាសម្ដែងបែបអន្តរជាតិនិយមសម្ដែងតួការឆ្នើមឆ្នាំស៊ីវិល័យដោយរស់រវើកនិងជាតារាសម្ដែងជើងចាស់ដ៏ល្បីនៅក្នុងប្រទេសកម្ពុជាកាលពីសម័យសង្គមរាស្ត្រនិយមគឺលោកស្រីសាក់ស៊ីស្បោងបានបង្ហាញវត្តមានដ៏គួរឲ្យភ្ញាក់ផ្អើលនៅក្នុងប្រទេសកម្ពុជាខណៈដែលលោកស្រីបានអញ្ជើញមកចូលរួមក្រុមវិញ្ញាណខណ្ឌព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុកាលពីថ្ងៃទី15ខែតុលាឆ្នាំ2018ធ្វើឲ្យអ្នកដែលធ្លាប់ស្គាល់តារាសម្ដែងដ៏ល្បីល្បាញនេះមានការនឹករលឹកនិងភ្ញាក់ផ្អើលចំពោះវត្តមាននិងសកម្មភាពរបស់តារាសម្ដែងជើងចាស់រូបនេះនៅក្នុងប្រទេសកម្ពុជាស្ទើរគ្រប់គ្នាអ្វីដែលគេនឹកស្មានមិនដល់នោះគឺលោកស្រីសាក់ស៊ីស្បោងបានចាក់ចេញពីប្រទេសកម្ពុជាអរិយពេជាច្រើនឆ្នាំមកហើយបន្ទាប់ពីលោកស្រីបានលាឈប់ពីការសម្ដែងតាំងពីជំនាន់មុនសម័យខ្មែរក្រហមមកម្ល៉េះទស្សនិកជនក៏ដូចជាមហាជននៅក្នុងប្រទេសកម្ពុជាបានគិតស្មាននិងសន្និដ្ឋានថាលោកស្រីសាក់ស៊ីស្បោងប្រហែលជាបាត់បង់ជីវិតនៅក្នុងសម័យខ្មែរក្រហមបាត់ទៅហើយប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺលោកស្រីនៅមានជីវិតនិងបានមកលេងប្រទេសកម្ពុជាជាពិសេសនោះគឺមកគ្រប់វិញ្ញាណខណ្ឌព្រះបរមរតនកោដ្ឋទៀតផងយោងទៅតាម Facebook Page របស់ក្រុមព្រះសូរិយាបានបង្ហាញរូបភាពលោកស្រីសាក់ស៊ីស្បោងក៏ដូចជាបានផ្ដល់នូវព័ត៌មានត្រួសត្រាសមួយចំនួនដើម្បីឲ្យមហាជនបានដឹងតាមរយៈរូបថតជាច្រើនដែលក្រុមព្រះសូរិយាថតបង្ហាញឲ្យគេសង្កេតឃើញថាលោកស្រីសាក់ស៊ីស្បោងបានបង្ហាញនូវការស៊ូនងក៏ដូចជាសួរសុខទុក្ខទៅដល់បងប្អូនចាស់ចាស់ដែលបានចូលរួមនៅក្នុងពិធីគ្រប់វិញ្ញាណខណ្ឌនេះផងដែរ Facebook Page របស់ក្រុមព្រះសូរិយាបានសរសេរថានរណាមិនស្គាល់សាក់ស៊ីស្បោងអតីតកាលនិងបច្ចុប្បន្នភាពនៃអតីតតារាភាពយន្តសាក់ស៊ីស្បោងតារាសម្ដែងបែបអន្តរជាតិនិយមសម្ដែងតួការឆ្នះឆ្នើមស៊ីវិល័យដែលរស់រវើកខ្សែភាពយន្តល្បីៗរបស់លោកស្រីរួមមានរឿងអប្សរារឿងរស់ដោយសប្បាយរឿងព្រះប្រជាកុមាររឿងវល់វិញណាបងរឿងលោហិតវាសនានិងរឿងសែនទីរុនជាដើមពេកដដែលបន្តទៀតថាមកទល់ពេលនេះមហាជនជាច្រើននៅតែចងចាំលោកស្រីប៉ុន្តែក៏មានមហាជនខ្លះគិតថាលោកស្រីបានត្រូវខ្មែរក្រហមសម្លាប់បាត់ទៅហើយផ្ទុយទៅវិញចំពោះការបាត់ដំណឹងនិងការពុំបង្ហាញខ្លួនជាច្រើនឆ្នាំកន្លងមកនេះដោយសារតែលោកស្រីរស់នៅឆ្ងាយពីមាតុប្រទេសហើយឈប់សម្រាកពីវិស័យភាពយន្តសពថ្ងៃលោកស្រីបានតាំងចិត្តសាងធម៌ក្រោមពុទ្ធអាវត្តយ៉ាងខ្ជាប់ខ្ជួន Facebook Page របស់ក្រុមព្រះសូរិយាបានប្រាប់ឲ្យដឹងបន្ថែមទៀតថាលោកស្រីអញ្ជើញមកប្រទេសកម្ពុជាក្នុងគោលបំណងដ៏សំខាន់គឺមកថ្វាយបង្គំព្រះបរមចេតិយនៃសម្ដេចព្រះបរមរតនកោដ្ឋនិងផ្សាយនៅមហាកុសលថ្វាយព្រះមហាក្សត្រដែលព្រះអង្គមានគុណបំណាច់ច្រើនលើសលប់សម្រាប់មាតុប្រទេសកម្ពុជាលោកស្រីបានធ្វើដំណើរអរិយចម្ងាយជាង 10,000 គីឡូដើម្បីមកចូលរួមព្រះរាជពិធីជាមួយអង្គព្រះមហាក្សត្រព្រះករុណាព្រះបរមនាថសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែររួមទាំងព្រះរាជវង្សានុវង្សនិងប្រជាជាតិខ្មែរទាំងមូលនៅក្នុងព្រះនគរកម្ពុជា